ជួនស្រីក្បត់ប្រុសជួនប្រុសក្បត់ស្រីយំតាម Facebook លេបតាមអាដៃការស្រឡាញ់គ្នាដំបូងល្អអូនអើនសឹងអី ហើយសួរគាត់ថាបើអូនមានប្រុសវិញបើអញអារម្មណ៍មិនទេលោកប្តីអត់មើលគំរូពាក់មីទេ ស្នេហ៍ចង្រៃនិងស្នេហ៍